ការងារថ្ងៃនេះគឺយើង make up ទៀតដែរក៏ប៉ុន្តែយើងអត់ make up នៅរោងការទេយើងថតមករោងនៅ studio ម្ដងណាពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងកុំភ្លេចបាទ share បាទ vlog វីដេអូខ្ញុំម្នាក់មួយពីរផងហើយបើចង់បានការ make up ស្អាតស្អាតចូលរួមកម្មវិធីអីផ្សេងៗបាទកុំភ្លេចណាមើលវីដេអូហ្នឹងពីដើមដល់ចប់ហើយខ្ញុំនឹងបង្រៀនពី technique ការ make up ខ្លះៗហើយ make up ពីរូបភាពបែបនេះបាទមើលច្បាស់ហើយទៅជារូបភាពបែបនេះគឺថាប្លែកសឹងតែ100%មើលអត់ស្គាល់ហ្មងនិយាយមែនអ្នកនរការ make up សម័យបច្ចុប្បន្ននេះគឺជឿនលឿនខ្លាំងមែនតែនបាទហើយក៏មានច្រើន style មែនតើហើយក៏មាន technique ជាច្រើនមែនតើអញ្ចឹងទៅតាមចេះដឹងឬក៏ចំណេះដឹងបន្តិចបន្តួចផងខ្ញុំនឹងខ្ញុំនឹងចែករំលែកទៅអ្នកទាំងអស់គ្នាការ make up គឺយើងផ្ដោតសំខាន់ទៅលើការលេងពណ៌ភ្នែកការគូចិញ្ចើមការលេង color ពណ៌ឬក៏ contour អីផ្សេងតិចតួចហ្នឹងណាគឺសំខាន់ខ្លាំងមែនតើបើសិនជាអ្នកទាំងអស់គ្នាអត់បានស្គាល់ពីទម្រង់មុខអ្នកដែលយើងត្រូវយើងផាត់មុខឲ្យទេគឺចាប់ហើយអ្នកនរគ្នាផាត់អត់ស្អាតទេហើយការផាត់មុខផាត់លើកទី1ក៏យើងអត់តន់ស្គាល់ទម្រង់មុខផងគេច្បាស់ដែរហើយបើសិនជាយើងផាត់លើកទី2ទី3គឺធ្វើឲ្យយើងនឹងស្គាល់មុខគេច្បាស់ហើយយើងលាយ color ភ្នែកលាយ color ថ្ពាល់លាយសាច់ម្សៅនឹងកាន់តែស្អាតនៅពេលដែលយើងផាត់ជាងលើកទី1នឹងទៀតអញ្ចឹងការថតមករោងថ្ងៃហ្នឹងគឺយើងថតពីរឈុតហើយឈុតទី1គឺឈុតបែបស្បៃជប៉ុនណាហើយអឺមួយទៀតគឺឈុតរ៉ូបដោយសារតែគាត់ថតតាមមករោងអញ្ចឹងអត់ត្រូវស្លៀករ៉ូបអីច្រើនទេហើយក៏មិនមែនជាការថត pre wedding ហើយថតមករោងគឺយើងផាត់មុខធ្វើយ៉ាងម៉េចតម្រូវពីរឈុតបាទហើយសក់គឺយើងដូរពីម៉ូដដូចគ្នាមុខគឺយើងស្ថិតតាមមួយម៉ូដទេប៉ុន្តែយើងធ្វើម៉េចឲ្យត្រូវពីរខោអាវដែលយើងត្រូវស្លៀកក្នុងពេលតែមួយហ្នឹងណាហើយសម្រាប់ឈុតទី1គឺយើងធ្វើសក់បែបទឹកកឡោកហើយមានស្នៀតសក់អីបាទណៃណងលិចកាត់អីតិចតួចចឹងទៅហើយបន្ទាប់មកក៏ឈុតទី2ហ្នឹងក៏អត់មានអីច្រើនដែរណានេះគឺយើងបាទប្រើជាមួយនឹងមកុដហើយយើងលើកសក់ឡើងអីចឹងទៅហើយការ make up ពីមនុស្សម្នាក់កែប្រែទៅជាមនុស្សម្នាក់ទៀតសឹងថាមើលអត់ស្គាល់ហ្មងណាអ្នកនរគ្នាខ្ញុំនិយាយមែនគឺប្លែកសាហាវកូនកំមុំមកគូនេះហើយបើសិនជាអ្នកទាំងអស់គ្នាចង់បានការ make up ស្អាតនៅក្នុងថ្ងៃកម្មវិធីឬក៏កម្មវិធីអីផ្សេងៗអ្នកទាំងអស់គ្នាអាចទាក់ទងមកខ្ញុំបានខ្ញុំទទួល make up គ្រប់កម្មវិធីតែម្ដងគ្រប់ខេត្តក្រុងឲ្យតែតម្លៃយើងត្រូវគ្នាគឺយើងទៅបានហើយអ្នកនរគ្នាខ្ញុំនិយាយមែនណាហើយឥឡូវហ្នឹងគឺចូលដល់ឈុតទី2ហើយហើយក៏វីដេអូខ្ញុំអត់មានអីច្រើនទេអ្នកនរគ្នាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតណាbye bye.